អាយដាមសាស្ត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលបានធ្វើដំណើរចុះពិនិត្យសេវាសុខាភិបាលសាធារណៈនិងសួរសុខទុក្ខបុគ្គលិកសុខាភិបាលរួមទាំងអ្នកជំងឺនិងក្រុមគ្រួសារនៅមណ្ឌលសុខភាពត្រាំខ្នាមន្ទីរពេទ្យបង្អែកបាទីនិងមន្ទីរពេទ្យបង្អែកខេត្តតាកែវនៅក្នុងខេត្តតាកែវនារសៀលថ្ងៃទី31ខែកក្កដាឆ្នាំ2024ក្នុងដំណើរទស្សនកិច្ចប្រតិភូអមដំណើរអាយដាមសាស្ត្រាចារ្យរដ្ឋមន្ត្រីរួមមានអាយដាមលោកជំទាវជារដ្ឋលេខាធិការទទួលបន្ទុកគុណភាពសេវាថែទាំព្យាបាលពង្រឹងគុណភាពសេវាមណ្ឌលសុខភាពទំនាក់ទំនងសាធារណៈនិងអន្តរជាតិអគ្គនាយកបច្ចេកទេសសុខាភិបាលអគ្គនាយករដ្ឋបាលនិងរញ្ញវត្ថុមន្ត្រីជំនាញគ្រប់ឯកទេសពាក់ព័ន្ធសង្គ្រោះបន្ទាន់វេជ្ជកាត់សម្ភពរោគស្ត្រីទារកកុមារជំងឺទូទៅនិងសុខភាពផ្លូវចិត្តរួមទាំងប្រធានអនុប្រធានមន្ទីរសុខាភិបាលស្រុកប្រតិបត្តិខេត្តតាកែវរួមទាំងអាជ្ញាធរមូលដ្ឋានឯកឧត្តមសាស្ត្រាចារ្យបានណែនាំនិងជំរុញដល់មន្ត្រីមណ្ឌលសុខភាពនិងមន្ទីរពេទ្យបង្អែកទាំងអស់សូមបង្កើនសមត្ថភាពថែទាំព្យាបាលនិងត្រូវយកចិត្តទុកដាក់បន្ថែមទៀតដូចជាការថែរក្សាទុកដាក់ឱសថកត់ត្រារក្សាទុកឯកសារអ្នកជំងឺឲ្យបានត្រឹមត្រូវរៀបចំទូដាក់វ៉ាក់សាំងរក្សាអនាម័យឲ្យបានស្អាតនិងថែរក្សាសម្ភារៈប្រើប្រាស់ឲ្យបានគង់វង្សដោយធានាឲ្យបានការបម្រើនិងផ្ដល់ជូនសេវាពិនិត្យថែទាំសុខភាពជូនប្រជាពលរដ្ឋ24ម៉ោងលើ24ម៉ោងនិង7ថ្ងៃក្នុងមួយសប្តាហ៍ឯកឧត្តមសាស្ត្រាចារ្យបានសង្កត់ធ្ងន់លើការបង្កើនសមត្ថភាពភាពជាអ្នកដឹកនាំសមត្ថភាពចុះត្រួតពិនិត្យការអនុវត្តគោលការណ៍សុវត្ថិភាពគុណភាពប្រសិទ្ធភាពនិងសមត្ថភាពឆ្លើយតបបានទាន់ពេលនៃសេវាថែទាំព្យាបាលជូនដល់ប្រជាពលរដ្ឋចាចុះបងអូនចាអោបុកឈឺចាបងអាយតោប្រាប់គំការបានតើយើងបានបកទៅទុកមិនទឹកនោមឯងទាំងអស់កម្លាំងហើយមានបានទៅតាមជាបាទៅនោះបានបានជាបាទៅអត់គូហើយគូហើយជាបានៅណាចានៅកោបរៃនៅក្នុងពេទ្យអាចជុំពេទ្យរត់មានគីផ្សាយប្រើតាមអីតាមអីយើងចេះសាកតាមគេតាមគេយើងអត់ត្រឹមបានឥឡូវធ្វើមកពេទ្យណាតែដល់ណាគូណាសូមបាទឯងដល់ប្រាប់ដៃគូថាបានហើយបាទត្រីសូមថាបាននាងខ្ញុំឈ្មោះវិជ្ជាមដិតសុនម៉ារីណាជាប្រធានផ្នែកជំងឺកុមារនៃមន្ទីរពេទ្យបង្អែកស្រុកបាទីថ្ងៃនេះនាងខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយដែលបានឯអាដាមរដ្ឋមន្ត្រីសាស្ត្រាចារ្យឈៀងរ៉ាបានចុះមកសួរសុខទុក្ខគ្រូក្រុមគ្រូពេទ្យក៏ដូចជាអ្នកជំងឺនៅក្នុងមន្ទីរពេទ្យនាងខ្ញុំហើយខ្ញុំក៏បានទទួលអនុសាសន៍និងយោបល់ឲ្យយើងនឹងជួយពិនិត្យអ្នកជំងឺយកចិត្តទុកដាក់ជាមួយអ្នកជំងឺបន្ថែមដើម្បីពង្រឹងវិស័យសុខាភិបាលឲ្យកាន់តែល្អថែមពីលើនឹងថែមទៀតជាចុងក្រោយនឹងខ្ញុំសូមអរគុណនិងថ្លែងអំណរគុណដល់ឯកឧត្តមសាស្ត្រាចារ្យរដ្ឋមន្ត្រីដែលបានដែលគាត់ចំណាយពេលវេលាដ៏មានតម្លៃរបស់គាត់ចូលមកផ្ដល់យោបល់និងការណែនាំដល់ក្រុមមន្ត្រីនៅក្នុងមន្ទីរពេទ្យស្រុកបាទីយើងខ្ញុំចា៎នឹងខ្ញុំនៅតែបដិញ្ញាចិត្តថានឹងដើរតាមគោលដៅរបស់នាយករដ្ឋមន្ត្រីក៏ដូចជាឯកឧត្តមរដ្ឋមន្ត្រីថានឹងពង្រឹងវិស័យសុខាភិបាលនឹងការព្យាបាលបន្តការព្យាបាលនឹងយកចិត្តទុកដាក់ដល់អ្នកជំងឺបន្ថែមទៀតហើយគាត់នៅក្នុងពេទ្យនេះគាត់មើលយើងច្បាស់លាស់ខ្ញុំអត់អីក៏ដោយខ្ញុំអត់លុយក៏ដោយគាត់ជួយខ្ញុំរហូតដែរចា៎គាត់ជួយខ្ញុំរហូតដល់ឥឡូវប្តីខ្ញុំបាក់ជើងអញ្ចឹងក៏គាត់ជួយដែរគាត់បញ្ជូនយើងទៅអត់យកលុយក៏មានយើងមើលកូនយើងយកលុយក៏មានអត់ក៏មានអញ្ចឹងហើយខ្ញុំបានរកថ្ងៃបានដុកទ័រទេបានជួយខ្ញុំរហូតនឹងខ្ញុំ
មកនៅដេកពេទ្យនេះតាំងពីកូនខ្ញុំនៅកូនង៉ែតមកម៉េះខ្ញុំនៅដេកពេទ្យនឹងរហូតចាតាំងពីមុនមកខ្ញុំអត់ដែលទៅណាទេខ្ញុំដេកតែនឹងវាជាតែនឹងទេកូនខ្ញុំនឹងអស់សូមអរគុណអាយដាមរដ្ឋត្រីឈៀងរ៉ានមកមើលអ្នកជំងឺចឹងឲ្យគាត់មានសុខភាពល្អខ្ញុំឲ្យគាត់ឈឺស្កាត់អីចាឲ្យគាត់មើលកូនចៅឲ្យបានជារហូតដល់ចាខ្ញុំសូមអរគុណនៅពេទ្យបងអាចស្រុកនឹងដែលជួយកូនចៅឈឺទាំងអស់ពួកឯងកូនចៅខ្ញុំតាំងពីខ្ញុំមកនៅ22ឆ្នាំហើយឲ្យតែពេលឈឺខ្ញុំនាំកូនចៅខ្ញុំមកនឹងទាំងអស់តាំងពីឆ្លងទន្លេកូនឆ្លងទន្លេរួចមកចៅចៅក៏ឈឺក៏ខ្ញុំបញ្ជូនមកពេទ្យហ្នឹងពេលមានលុយក៏មានទៅអត់ក៏សុំទៅគាត់ឲ្យទាំងសហួយធ្វើទៅហួយទៅទៀតចាពេទ្យហ្នឹងគាត់យកចិត្តទុកដាក់គាត់មើលប្រជារាស្ត្រល្អណាក្តៅល្ងាចាក្តៅល្ងាហើយក៏បានមកពេទ្យខាងបាត់ទីមកដល់ពេទ្យអ្នកគ្រូពេទ្យទៅគ្រូពេទ្យគាត់យកចិត្តទុកដាក់ណាគាត់បានដាក់សរោមចាក់ឆ្នាំមកខ្ញុំឥឡូវខ្ញុំក៏បានធូរស្បើយទៅហើយចាអញ្ចឹងខ្ញុំមានអីទេខ្ញុំមានអរគុណលោកគ្រូអ្នកគ្រូដែលគាត់យកចិត្តទុកដាក់ចាការរៀបចំអនាម័យរបស់នៅក្នុងមន្ទីរពេទ្យពិតជាល្អលោកគ្រូព្រោះអីខ្ញុំមើលទៅកន្លែងហ្នឹងក៏ល្អស្អាតចាក្នុងបន្ទប់ទឹកមិនថានិយាយទៅទីធ្លាកន្លែងហ្នឹងអាយដាមសាស្ត្រាចារ្យរដ្ឋមន្ត្រីក៏បានសម្ដែងអរគុណចំពោះមន្ត្រីសុខាភិបាលទាំងអស់រួមទាំងអាជ្ញាធរដែលនៅតែបន្តខិតខំប្រឹងប្រែងរិះរកគ្រប់មធ្យោបាយនិងធនធានបម្រើផ្ដល់ជូនសេវាថែទាំសុខភាពដល់ប្រជាពលរដ្ឋនៅក្នុងស្មារតីទទួលខុសត្រូវនិងខិតខំប្រកាន់ខ្ជាប់ក្រមសីលធម៌វិជ្ជាជីវៈ